ប្រទេសអ្នកជំនាញទីក្រុំបន្តមកទទួលជ្រាបបែបផនទៅនឹងស្ថានភាពនៅឯប្រទេសអ៊ុយក្រែនដោយប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានប្រាប់ទៅសហរដ្ឋអាមេរិកថាលោកត្រូវការក្ដាប់ដើម្បីប្រយុទ្ធមិនមែនត្រូវការគេជួយនាំរថភិសិដ្ឋខ្លួននោះទេនេះបើតាមការចិញ្ចផ្សាយរបស់ទីភ្នាក់ងារព័ត៌មាន AP នៅថ្ងៃទី26ខែកុម្ភៈឆ្នាំ2022 មន្ត្រីរដ្ឋាភិបាលអាមេរិកបានបានដឹងថាប្រតិភិដ្ឋប្រីអ៊ុយក្រែនលោកវ៉ូឡូដីមៀសេលេនស្គីបានបដិសេធបំណងរបស់สหรัฐអាមេរិកក្នុងការជួយជំលាស់រកលោកចាញ់ពីរដ្ឋនេគៀវនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AP នៅថ្ងៃសៅរ៍ទី26ខែកុម្ភៈឆ្នាំ2022យោងតាមមន្ត្រីជាន់ខ្ពស់អាមេរិកផ្នែកចារកម្មមនៈក្រោយបដិសេធបំណងខាងលើលោកប្រតិភិដ្ឋប្រីអ៊ុយក្រែនបានសង្កត់ធ្ងន់ថាសម្ owal រភូមិគឺស្ថិតនៅទីនេះហើយ លោកត្រូវកាគ្របប្រឆាំងរដ្ឋកロッពមមិនត្រូវកាយានចំនិញទៅដឹករុកលោករដ្ឋភេខ្លួននោះឡើយនៅថ្ងៃសៅរ៍លោកសាលែនស្គីបានបន្តបង្ហោះឃ្លីបវីដេអូដោយអះអាងថារុកលោកស្ថិតនៅទីក្រុងគៀវដដែលដោយមិនលើកតុងចោះចាញ់ឬក៏រុញយករួចខ្លួនដកខាត់ហើយលោកតទូចឲ្យគ្រប់គ្នាតស៊ូជំនះដើម្បីការពារប្រទេសជាតិក្នុងគ្រាដ៏សែនលំបាកនេះគបញ្ជាថានៅថ្ងៃទី3នៃប្រតិការយុទ្ធារបស់រុស្ស៊ីក្នុងប្រទេសអ៊ុយក្រែនសម្លេងផ្ទុះ ស្នូកកំព្លឹងនឹងការវាយប្រហារពីផ្លូវអាកាសត្រូវបានគិរេកាថានៅតែបន្តកើតមានតាមជាតិនីគីវដដ ael យុធារុស្ស៊ីនៅថ្ងៃសៅរ៍បានអាងថាខ្លួនបានបាញ់គ្រាប់មីស៊ីលពីលើអាកាសនិងទីមូលដ្ឋានលើផ្ទៃដីដែនសមត់ដាក់មូលដ្ឋានយុធារបស់អ៊ុយក្រានដោយឡែកសម្រាប់ការរៀបចំកិច្ចចរចារវាងប្រទេសទាំងពីរវិញនោះគឺមិនទាន់លេចចេញដំណរុយនៅឡើយទេ ບໍລິສັດ Mekongland បង់ប្រចាំខែຈັບពី400ដុល្លារឡើងទៅບໍລິສັດ Mekongland ផ្ដំជីវិតລິດລຽນនិងຈົກໃຈនៅទីនេះ